Mané. Vem baixo. Cho nên đọc pi mới nào? Pi này cứ biến sinh nhà của biến đọc mốc từ đọc pi.
ញ្ចឹងលោកគ្រូសេដក2មុនគេមក17កន្លែងនេះសញ្ញាដកនេះណាបាទអញ្ចឹងខាងហើយយើងគាត់ឆ្លងមកខាងនេះចេញសញ្ញាអីបូបូវិញបាទវាចេញសញ្ញាបូផងហើយវាចេញសញ្ញាបូហើយបូ15 17បាទអញ្ចឹងបូ17ហើយកន្លែងនេះអញ្ចឹងមកសិក្សាទៀតនៅពេលដែលបានដំណាក់កាលទី2បែបនេះយើងធ្វើដំណាក់កាលទី3ទៀតដំណាក់កាលទី3គឺយើងគ្រាន់តែយក 3A ដក A ចឹងធ្វើប្រមាណទី 3A ដក A ចឹងសល់ប៉ុន្មាន3 2A ចុះ 3A 3A 1 2 3កន្លែងដក1ចឹងទៅវាមិនសល់តែ2មែនទេបាទវាសល់តែ2ទេអញ្ចឹងសល់ 2A ស្មើដក2នេះបោកជាមួយនឹង17អញ្ចឹងយើង17ដក2ចឹងសិនមកណាណាបាទ17ដក2នៅសល់15អញ្ចឹងវាទីរួម A មកគឺស្មើនឹងយក15ចែកជាមួយនឹង2 2 15ចែកនឹង2អញ្ចឹងអានេះគឺហៅអីជាចម្លើយឬជារឿងនៃសមីការបាទចម្លើយនៃសមីការសមីការបាទសមីការមកជាចម្លើយជាសមីការអញ្ចឹងមកនៃខាង A ស្មើ15លើ2គឺជាចម្លើយនៃសមីការតើអ្នកយល់ទេយល់ហើយអូខេអញ្ចឹងនៅលំដាប់ទី3លោកគ្រូនឹងឲ្យយើងធ្វើគ្រូបាទខ្ញុំនឹងដាក់ទី2ខ្លែងណាត្រង់ខ្លែងទី2អានេះហ៎បាទអាគេហៅលើបាទអានេះព្រះនេះបាទបងបងដកអាមកឥឡូវមើលសិនមកតែ 3A នេះគឺលោកគ្រូប្រាប់កាលដើមវិញ 3A នេះប្រសិនគេមែនទេបាទហើយបន្តមកទៀត A នេះ A នេះសញ្ញាអីបងបងកាលណាយើងបោះឆ្លងសញ្ញាស្មើវាចេះសញ្ញាដកឯងបាទត្រូវអត់បាទដកអញ្ចឹង2នេះដក2នេះគឺដកទីពលាដក2ជិះសញ្ញាដកយើងប្រសិនមកទៀតដក2ទៅណាបាទអានេះតែបន្តិចបូកដោយសារតែសញ្ញាដកបាទអត់អញ្ញាតយើងបោះទៅក្រោយសញ្ញាស្មើទេបាទបាទអត់អញ្ញាតបោះទៅក្រោយសញ្ញាស្មើប៉ុន្តែវាសញ្ញាដកកាលណាបោះឆ្លងទៅខាងនោះសញ្ញាស្មើគឺវាជាសញ្ញាបូកទៅណាទៅណាយើងធ្វើប្រមាណជាស៊ីសង 3A ដក 2A 3A កាលណាដក A 1ចេញវាមិនទៅសល់តែ 2A បាទត្រូវអត់បាទបាទអញ្ចឹងកន្លែងនេះបានទៅសល់ 2A ស្មើ15បានមកពីណាគឺយក17ដក2នេះចេញមែនទេបាទ17ដក2នេះចេញគឺទៅសល់ដក5រួចយើងទីនោះតា A សុទ្ធនេះ A ដែលត្រូវទីនោះនេះ A ទីនោះតា A គាត់អញ្ចឹងយក15នេះចែកជាមួយនឹង2ចឹងនឹងបានប្រែ15ចែកនឹង2ទៅនៅបាទចុះប៉ុណ្ណឹងឯងមានអីទៀតទៀតអត់យល់នៅយល់ហើយ